ជាប់នៅលើកោះមួយពូនុយឬថេណា អត់ទាំងពីរ មកចឹង ខ្លាចមួយយកមួយហើយមួយទៀតអត់ចិត្ត លក់លះឬរូបមាស អត់ទាំងពីរ មកចឹង ព្រោះចង់ធ្វើបវរកញ្ញា អូ my god មានលុយតែគេស្អប់អត់លុយតែគេស្រឡាញ់យកមែនណា អត់ទាំងពីរទៀត មកចឹង ព្រោះលុយក៏មានអ្នកស្រឡាញ់ក៏មាន វ៉ាវថ្ងៃនេះគឺអត់ទាំងពីររហូតដល់តគ្នាដើរលេងម្នាក់ឯងឬដើរលេងមួយពូម៉ាក់ អត់ទាំងពីរទៀត មកចឹង ព្រោះដើរបង្ហាញមុតលើឆាកសប្បាយជាង ឆ្លងឆ្នាំនៅបាត់ដំបងឬកំពង់ធំ អឺមទុកឲ្យ fan អ្នកសម្រេចវិញថាចង់ឃើញហ្វីអាតាទៅកន្លែងមួយណា វ៉ាវតោះ fan fan ទាំងអស់គ្នាដែលកំពុងមើលវីដេអូនេះតោះចង់ឲ្យ idol ហ្វីតាយើងទៅឆ្លងឆ្នាំនៅកន្លែងណាដែរ comment នៅខាងក្រោមទាំងអស់គ្នាយេអរគុណបង ថ្ងៃនេះដែរខ្ញុំពិតជាសប្បាយរីករាយខ្លាំងមែនទែនដែលខ្ញុំទទួលបានឱកាសការងារជាមួយនឹងក្រុមហ៊ុន TRE ដែលបងប្អូនទាំងអស់គ្នាច្បាស់ជាបានស្គាល់គាត់ហើយហើយគឺថាផលិតផលរបស់គាត់គឺឈរឈ្មោះនៅលើទីផ្សារចានឆ្នាំខ្លាំងមែនទែនសំខាន់ផលិតផលរបស់គាត់មួយៗគឺថាពិតជាមានគុណភាពខ្លាំងមែនទែនហើយថ្ងៃនេះដែរគឺពិតជាពិសេសខ្លាំងមែនទែនដោយសារមានវត្តមានកញ្ញា Fiata ដែលគាត់គឺជាទូតសុឆន្ទៈវីតាមីន TRE អញ្ចឹងបងប្អូនទាំងអស់គ្នាកុំភ្លេចជួយគាំទ្រកញ្ញា Fiata ក៏ដូចជាផលិតផលរបស់ក្រុមហ៊ុន TRE ដែលពួកគាត់នឹងមានអ្វីថ្មីៗបង្ហាញទៅកាន់បងប្អូនឆាប់ៗនេះ បងប្អូនទាំងគ្នាឥឡូវខ្ញុំមកកម្មវិធីតាំងពីព្រឹកមកដល់ស្មានហ្នឹងបាញ់នៅខ្លួនខ្ញុំគឺថានៅតែក្អប់រហូតហ្មងអញ្ចឹងពិតជាណែនាំខ្លាំងមែនទែនឲ្យបងប្អូនទាំងអស់គ្នាមកប្រើប្រាស់ជាមួយនឹងទឹកអប់ឡាបឡងទាំងអស់គ្នា។